ធ្លាប់គិតថាចង់ឲ្យធំជាងនឹងទេអឺមនិយាយឲ្យត្រង់ខ្ញុំមិនច្បាស់ថាខ្ញុំនឹងចាប់អាជីពជា ಮಂತ್ರಿ រាជការមួយជីវិតរបស់ខ្ញុំឬយ៉ាងណាទេអឺសម្រាប់ខ្ញុំពេលដែលខ្ញុំបំពេញតួនាទីជាಮಂತ್ರಿ រាជការជាពេលវេលាមួយដែលខ្ញុំប្រាប់ខ្លួនឯងថាខ្ញុំកំពុងតែបំរើខ្ញុំកំពុងតែបំពេញតួនាទីហាក់ដូចជាយើងទៅបួសអញ្ចឹងបាទអញ្ចឹងក្នុងពេលដែលយើងបានដាក់ចិត្តដាក់កាយថាយើងជាមន្ត្រីរាជការបំរើប្រជាពលរដ្ឋយើងត្រូវធ្វើឲ្យបានល្អបំផុតរបស់ខ្លួនឯងរបត់នៃជីវិតមានការផ្លាស់ប្ដូរអតិភិតជីវិតមានការផ្លាស់ប្ដូរវាអាចថា5ឆ្នាំ10ឆ្នាំទៀតខ្ញុំចង់ត្រឡប់ទៅរកភាពស្ងប់ស្ងាត់នៅក្នុងវិស័យឯកជនទៅថាបានវាអាចថា5ទៅ10ឆ្នាំទៀតខ្ញុំចង់ផ្ដោតលើការងារសង្គមវិញក៏ថាបានចំពោះថាតើការងាររដ្ឋអ្វីដែលបងលើកអបាយមិញគឺការងារនយោបាយទៅទៀតខ្ញុំមិនបដិសេធថាសក្តានុពលយើងទៅដល់ណាឬអីប៉ុណ្ណាហើយខ្ញុំក៏គិតថាយុវជនកម្ពុជាគួរគិតពិចារណារឿងនយោបាយឲ្យបានច្រើនគួរតែប្រឡូកគួរតែស្គាល់គួរតែរៀនយកមកជជែកវែកញែកពីព្រោះទីបំផុតទៅមានតែយុវជនទេជាសសរទ្រូងនៃប្រទេសជាតិហើយទីបំផុតទៅយុវជនមួយក្នុងចំណោមយុវជនរាប់ម៉ឺនរាប់សែននាក់រាប់លាននាក់នៅក្នុងប្រទេសកម្ពុជានឹងក្លាយជាអ្នកដឹកនាំប្រទេសជាតិហើយទីបំផុតទៅគឺមានតែយុវជនទេដែលនឹងដើរតួនាទីនៅស្ថាប័នសំខាន់ៗហើយខ្ញុំគិតថាមានយុវជនច្រើនដែលមានសក្តានុពលច្រើនសម្រាប់ខ្ញុំមិនគិតថាខ្ញុំមានមច្ឆតាដើរឆ្ងាយដល់ធ្នូនោះទេប៉ុន្តែខ្ញុំលើកទឹកចិត្តដល់យុវជនដទៃឲ្យគាត់ដើរទៅដល់ផ្លូវនោះហើយខ្ញុំសប្បាយចិត្តត្រឹមតែបច្ចុប្បន្ននេះគឺខ្ញុំមានឱកាសបំរើប្រជាពលរដ្ឋនៅក្នុងស្រុកបន្ទាយស្រីលើកទឹកចិត្តឲ្យគេដើរទៅដល់នោះបែបហ្មងបើលោកអស់បាស្រុកមិនព្រមដើរទៅដល់នោះផងដោយសារអត្ថភាពជីវិតរបស់យើងខុសៗគ្នាបាទបើសិនជាអត្ថភាពជីវិតដូចគ្នាម្លេះសំម្នាក់ទៅធ្វើតការងារមួយក្រុមហើយទុកចោលការងារមួយចំនួនទៀតឧទាហរណ៍ហេតុអីបានមានបុគ្គលមួយចំនួនគាត់ទៅបួសធ្វើជាលោកបាទដោយសារគាត់មានគោលដៅជីវិតរបស់គាត់បាទនិយាយទៅត្រង់សម្រាប់ខ្ញុំខ្ញុំពេញចិត្តលើជីវិតបែបឯកជនច្រើនជាងបច្ចុប្បន្ននេះខ្ញុំដឹងថាខ្ញុំស្ថិតក្នុងរបត់មួយដែលជៀសមិនផុតពីខ្លាយខ្លួនទៅជាបុគ្គលសាធារណៈជៀសមិនផុតពីរស់នៅក្នុងបរិបទមួយដែលមានកសែភ្នែកមកមើលច្រើនប៉ុន្តែសួរថាតើគោលដៅជីវិតពិតជាចង់រស់នៅជីវិតបែបនេះខ្ញុំអធិស្ឋានប៉ុន្តែខ្ញុំប្រហែលជាចង់បានជីវិតបែបស្ងប់ស្ងាត់ច្រើនជាងហត់ទេពេលបំរើពលរដ្ឋច្រើនពេកហត់តែសុបាយចិត្តសុបាយចិត្តសុបាយចិត្តនៅពេលដែលយើងគិតថាគុណភាពជីវិតរបស់គាត់មានការផ្លាស់ប្ដូរបាទខ្ញុំគិតថាគ្មានអ្វីហត់ជាងធ្វើឲ្យมันបានផលនោះវាជាការងារដែលគួរឲ្យហត់គួរឲ្យធុញដល់ពេលធ្វើឲ្យបានផលសុបាយចិត្តបើយើងធ្វើទៅបានលទ្ធផលយើងសុបាយចិត្តដល់ខ្លួនឯងហើយដរាបណាខ្ញុំនៅគិតថាខ្លួនឯងមានប្រយោជន៍អាចជួយដល់សហគមន៍អាចជួយដល់ប្រជាពលរដ្ឋអានោះវាជារឿងសប្បាយចិត្តបាទនិយាយដូច្នេះមិនមែនបានថាមនុស្សយើងមិនគិតពីខ្លួនឯងទេអ្នកណាក៏មានភាពកាសថាអាត្មានិយមក្នុងកម្រិតណាមួយដែរប៉ុន្តែយើងរស់នៅក្នុងសង្គមយើងដឹងថាមួយផ្នែកណាមួយនោះយើងត្រូវបំពេញតួនាទីមុននឹងយើងធ្វើការងាររបស់ខ្លួនឯងក្នុងមួយជីវិតរបស់ខ្ញុំគិតថាបើសិនជា20ឆ្នាំក្រោយខ្ញុំលេងពាក់ព័ន្ធជាមួយការងាររាជការឬក៏20ឆ្នាំក្រោយខ្ញុំនៅតែធ្វើការងាររាជការក្រោមទម្រង់ណាមួយក៏ដោយប៉ុន្តែខ្ញុំសម្លឹងត្រឡប់មកកាលពី20ឆ្នាំមុនគឺពេលបច្ចុប្បន្ននេះបាទខ្ញុំនឹងអាចមោទនភាពថាខ្ញុំបានប្រើប្រាស់ពេលវេលានឹងបំពេញទូនទីតរបស់ខ្ញុំជាពលរដ្ឋម្នាក់អស់សក្តានុពលហើយឲ្យអស់លទ្ធភាពដែលយើងអាចធ្វើទៅបានប៉ណ្ណឹងគ្រប់គ្រាន់ហើយសម្រាប់ខ្ញុំហើយខ្ញុំជឿថាអ្នកណាម្នាក់យុវជនណាមួយក៏ដោយក៏គួរផ្ដល់ពេលវេលាណាមួយជូនសង្គមដោយពីដើមយើងថាកូនប្រុសត្រូវតែទៅយ៉ាងហោចណាស់ឲ្យបួសបានម្ដងក្នុងមួយជីវិតបាទយុវជនគ្រប់គ្នាគួរតែយ៉ាងហោចណាស់បំរើប្រទេសជាតិឲ្យបានមួយដងមិនថារយៈពេល1ឆ្នាំ5ឆ្នាំ10ឆ្នាំឬក៏ចាប់វាជាអាជីពមួយជីវិតក៏បានប៉ុន្តែយ៉ាងហោចណាស់យើងត្រូវតែមានទម្លាប់បែបនេះហើយវាជាទម្លាប់ល្អបើមិនជាយុវជននៅក្នុងប្រទេសកម្ពុជា
ដាក់ចិត្តដាក់កាយថាមួយជីវិតរបស់ខ្លួនត្រូវតែធ្វើអ្វីដែលមានប្រយោជន៍ដល់ប្រជាជាតិនោះប្រទេសជាតិរបស់យើងនឹងអាចរីកចម្រើនបានមិនពិបាកទេបាទបាទខ្ញុំសូមបិទផែនការអនាគតចោលដកមកដាក់បច្ចុប្បន្នភាពដែលយើងកំពុងតែជជែកគ្នាព្រោះយើងជជែកគ្នាបានច្រើនហើយអរគុណមែនទែនលោកអបាស្រុកដែលបានចំណាយពេលលើកហេតុផលនិងបញ្ជាក់ពីអំណាចអំណាងភាពជាអ្នកដឹកនាំភាពបត់បែនការកែច្នៃបញ្ហាទៅជាដំណោះស្រាយរួមទាំងការធ្វើយុទ្ធសាស្ត្រទីផ្សារមួយចំនួននៅស្រុកបន្ទាយស្រីចំណុចសំខាន់ចុងក្រោយអ្វីដែលលោកអបាស្រុកចង់ជម្រាបទៅកាន់យុវជនចំនួនក្រោយដែលគាត់អាចក្លាយទៅជាកោសិកាសំខាន់នៃអ្នកដឹកនាំក្នុងប្រទេសតើតើគាត់គួរកែច្នៃបញ្ហាឲ្យទៅជាដំណោះស្រាយដូចម្តេចជាពិសេសអំឡុងពេលដែលជួបបញ្ហាច្រើនដូចជាវិបត្តិ COVID ជាដើមបាទសូមជឿវាជាចំនួនដែលគាត់មានចំណេះដឹងច្រើនប៉ុន្តែនៅរឿងច្រើនដែលយើងអត់ទាន់បានធ្វើនៅសល់ឱកាសច្រើនដែលគាត់អាចយកចំណេះដឹងដែលគាត់បើធៀបអ្នកមុនមានឱកាសធ្វើប៉ុន្តែអត់មានចំណេះដឹងគ្រប់គ្រាន់ដើម្បីចាប់ធ្វើវាឥឡូវនេះឱកាសនៅតែមានដដែលប៉ុន្តែចំណេះដឹងគាត់ខ្ពស់ជាងមុនហើយមានយុវជនជាច្រើនដែលគាត់បានទទួលការអប់រំពីក្រៅប្រទេសគាត់បានកម្រិតសញ្ញាបត្របរិញ្ញាបត្រអនុបណ្ឌិតដល់កម្រិតបណ្ឌិតអ្វីដែលគាត់គួរតែខិតខំប្រឹងប្រែងសម្រាប់ក្នុងគាត់នេះជាយោបល់ខ្ញុំទេគឺត្រូវតែព្យាយាមយកបទពិសោធន៍ឲ្យបានច្បាស់ឲ្យបានច្រើននៅក្នុងជីវិតរបស់គាត់គាត់មានវ័យណាមួយដើម្បីសាកល្បងហើយថ្លឹងថ្លែងថាអ្វីដែលគាត់ចង់ធ្វើអ្វីដែលគាត់មិនចង់ធ្វើប៉ុន្តែនៅពេលដែលគាត់ផុតឧទាហរណ៍វ័យ30ឆ្នាំហើយជាពេលវេលាដែលគាត់ចាប់ដើមសម្រួចហើយហើយនៅពេលនោះបើសិនជាគាត់អាចយកចំណេះដឹងរបស់ពួកគាត់ឲ្យសម្រួចទៅលើការងារណាមួយខ្ញុំគិតថាវាជាការចូលរួមហើយសូមបញ្ជាក់ថាការចូលរួមដើម្បីប្រទេសជាតិមិនចាំបាច់តែជាមន្ត្រីរាជការទេគាត់គ្រាន់តែជាបុគ្គលជោគជ័យម្នាក់គាត់គ្រាន់តែជាសហគ្រិនម្នាក់ដែលជោគជ័យហើយបង់ពុនជួនរត់បង្កើតក្រុមហ៊ុនដែលផ្ដល់ការងារ10កន្លែងវិជាការងារមួយដែលអាចគ្រប់គ្រាន់ដើម្បីចូលរួមចំពោះប្រទេសជាតិហើយ